មានបងប្អូនកសិករគាត់សួរថាធ្វើយ៉ាងណាឲ្យស្លឹកទង់ជ័យហ្នឹងពេលស្រូវចេញហើយអោនដាក់គ្រាប់ហើយស្លឹកទង់ជ័យនៅតែខៀវល្អហើយគាត់ធ្វើភាគច្រើននៅពេលស្រូវចាប់ដើមអោនគឺអាស្លឹកទង់ជ័យហ្នឹងចាប់ដើមឆេះខ្លោចងាប់អញ្ចឹងទៅគាត់សួរថាខ្ញុំគាត់សួរខ្ញុំថានេះមកពីមូលហេតុអ្វីបងប្អូនណា បើតាមខ្ញុំធ្លាប់មានបទពិសោធន៍ក្នុងការធ្វើស្រែដែលធ្វើឲ្យស្រូវឆេះកន្ទុយស្លឹកឬខ្លោចស្លឹកនៅពេលស្រូវហាលផ្កាអោននេះគឺបណ្ដាលមកពីការប្រើប្រាស់ជីអាសូតលើសកម្រិត ហើយកង្វះនៅប៉ូតាស្យូមជាហេតុធ្វើឲ្យស្លឹករបស់វាមិនក្រាស់មិនឈរមិនត្រង់តែស្លឹកស្រូវដែលឈរស្អាតបែបនេះគឺ ស្ថិតក្នុងលក្ខខណ្ឌដែលមានបរិយាកាសក្តៅហើយសើមផងដែរជីគឺជាផ្នែកមួយធាតុអាកាសគឺជាផ្នែកមួយដែរបើធាតុអាកាសមិនសមស្របដូចជារដូវស្ងួតហួតត្រជាក់បាត់បង់នៅអាសូតសេរីភាគច្រើនស្រូវចាប់ដើមព្រឿងស្លឹកក៏ចាប់ដើមប្រែលឿងទុំដែរដោយសារវាកង្វះនៅអាសូតខ្វះនៅពោអាសូតសេរីដែលវាចាប់យកអត់បានហើយសំណើមបរិយាកាសចុះទាបរំហួតដោយខ្យល់ វាងាយនឹងស្ងួតស្លឹកចេញពីកន្ទុយស្លឹកអឺងាយនឹងស្ងួតទឹកចេញពីកន្ទុយស្លឹកបងប្អូនអធ្យាស្រ័យនេះ OM 54 51បងប្អូនណាចាប់ដើមអោណាបងប្អូន។